ប្រហ្មិតជាទីមេត្រីខេត្តប្រៃវែងរកឃើញវិជ្ជមានកូវីដ -19 ចំនួន4អ្នកបន្ថែមទៀតសតតែជាអ្នកល្មើសបម្រាមលួចមកពីភ្នំពេញបើយោងតាមឯក edom ជាសមេធីអភិបាលខេត្តប្រៃវែងបានបញ្ជាក់ឲ្យដឹងថាអ្នកល្មើសបម្រាមលួចចូលមកខេត្តប្រៃវែងថ្មីៗនេះទៀតហើយបានរកឃើញវិជ្ជមានកូវីដ -19 ចំនួន4អ្នកបន្ថែមទៀតមកពីរាជធានីភ្នំពេញ អាយដំបានបង្ហោះនៅលើ Facebook ថាសាបន្ទាន់អ្នកល្មើសបំប្រាំលួចមកខេត្តព្រៃវែងថ្មីថ្មីនេះបានរកឃើញវិជ្ជមាន Covid-19 ចំនួន4អ្នកបន្ថែមទៀតហើយមកពីរាជធានីភ្នំពេញការចល័តទីនេះຖືឲ្យនាំទុកដល់គេពេញមួយភូមិទាំងឪពុកម្ដាយនិងសាច់ញាតិខ្ញុំសូមបញ្ជាក់ឲ្យចាត់វិធានការក្តៅការរឹតបន្តឹងការឆ្លងកាត់ នឹងដាក់ឲ្យធ្វើជាតាល័យសាខឲបានត្រឹមត្រូវដោយគ្មានការយោគយល់ដាច់ខាតជាការជម្រាបជូនជាសាធារណៈផងដែរថាចម្ពោះអ្នកលួយចលាទីដោយមិនគោរពវិធានការរដ្ឋបាលនឹងត្រូវប្រឈមការទទួលទណ្ឌកម្ម promotion តាមមាត្រា10និងមាត្រា11នៃច្បាប់ស្ដីពីកូវីដព្រមទាំងទណ្ឌកម្មរដ្ឋបាលបន្ថែមទៀត ខាងក្រមនេះជាឈ្មោះអ្នកលួចរត់ចូលមកខេត្តនឹងបានរកឃើញវិជ្ជមានកូវីដ19ទី1មានឈ្មោះឆាំរិនឌីភេទប្រុសអាយុ24ឆ្នាំរស់នៅភូមិចាក់ខ្លាញ់ខុំពីមរ៉ូស្រុកពីមរ៉ូខេត្តព្រៃវែងបានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី13ខែមេសាយកលឺកទី1គាត់មកពីភ្នំពេញទី2មានឈ្មោះថាយាវឡុនភេទស្រីអាយុ46ឆ្នាំ នៅស្រុកពីមរោដែរបានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី13ខែមេសាយកលើកទី1គាត់មកពីភ្នំពេញទី3មានឈ្មោះឆែមភីភេទប្រុសអាយុ43ឆ្នាំរស់នៅភូមិកូនពោឃុំពីមរងស្រុកស្វាយអន្តោខេត្តប្រៃវែងបានយកសំណាក់ទៅពិនិត្យថ្ងៃទី14មេសាយកលើកទី1គាត់មកពីភ្នំពេញដែរទី4ឈ្មោះហៀងភីភេទប្រុស អាយុ27ឆ្នាំឈ្មោះនៅភូមិព្រៃស្រម៉ោញស្រុកព្រះស្ដាច់ខេត្តព្រៃវែងបានយកសំណាក់ទៅពិនិត្យនៅថ្ងៃទី14ខែ៣ដៃយកលឺកទី1គាត់ក៏មកពីភ្នំពេញដែរចានេះគឺជាលទ្ធផលនៃការបំពេញបំរាមរបស់រាជរដ្ឋាភិបាលថាកុំអោយធ្វើការចល័ ਤੀ ដោយពួកគាត់បានរត់ចេញពីភ្នំពេញទៅកាន់ខេត្តព្រៃវែង ហើយក៏ទៅតាមជួបជុំអ្នកផ្ទះក៏ដូចជាញាតិមន្តហើយពេលនេះវិវធំដោយសារគាត់មានផ្ទុក Covid-19 ពិតជានាំទុកខ្លាំងមែនតើការដែលគេបတ်ផ្លូវនេះគឺដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ Covid-19 កាន់តែធ្ងន់ធ្ងរព្រោះតែបាយជាល្មើសទៅជួបអ្នកផ្ទះសាច់ញាតិបងប្អូនឥឡូវនេះពាក្យប៉ុនទាំងអស់មិនដឹងថាអ្នកណាខ្លះបានឆ្លងពីពួកគាត់ឡើយ សូមបងប្អូនដែលដឹងខ្លួនថាពាក់ព័ន្ធជាមួយគាត់រស់រានទៅធ្វើតេស្តរ៉ូ COVID-19 ដើម្បីជៀវកាយឆ្លងរីករាលដាលកាន់តែធ្ងន់ធ្ងរចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា